គិតទៅអ្នកដែលគាត់រលុយពី Facebook ហ៎បងប្អូនចំណេញមែនទែនហ្មងហេតុអីបានខ្ញុំនិយាយថាចំណេញរាល់ដងគាត់បោះ Facebook គាត់លេង Facebook អត់មានបានលុយទេគាត់អស់លុយបញ្ចូលកាតអស់លុយបង់ Wi-Fi ហើយនិយាយទៅគឺអស់លុយហ្មងតែបើសិនជាអ្នកដែលគាត់រលុយពី Facebook បានដែលមានអ្នកមើលអញ្ចឹងគឺចំណេញនេះដូចខ្ញុំអញ្ចឹងខ្ញុំមកដើរលេងមកអីអញ្ចឹងទៅខ្ញុំចំណាយលុយចំណាយអីអញ្ចឹងទៅខ្ញុំមកថតវីដេអូថតអីលេងអីអញ្ចឹងទៅហើយមូលហេតុដែលខ្ញុំនិយាយថាដើរលេងក៏យើងអាចរលុយពី Facebook បានណាបងប្អូនយើងអាចរកបាន4កន្លែងពី Facebook ទី1នោះគឺបង្ហោះរូបភាពក៏បានលុយបង្ហោះវីដេអូក៏បានលុយបង្ហោះ status ក៏បានលុយ add story ក៏បានលុយអញ្ចឹងបានខ្ញុំប្រាប់បងប្អូនថានឹងវាជារឿងចំណេញណាបងប្អូនបាទអញ្ចឹងបើយើងសល់ពេលតនេអីយើងអាចឆ្លៀតយល់ដឹងពី Facebook បន្ថែមទៀតក៏បានដែរយើងចូលទៅក្នុង YouTube ក៏បាន Facebook ក៏បានឬមួយក៏ TikTok ក៏បានយើងសេកមើលថារបៀបរលុយ Facebook ហ្នឹងមិនយើងរៀនសូត្របងប្អូនដូចខ្ញុំដំបូងខ្ញុំរៀនសូត្រពីគេដែរអញ្ចឹងយើងរៀនសូត្រទាំងអស់គ្នាទៅបើយើងសល់ពេលវាចំណេញវាអត់មានអីត្រូវខាតឥឡូវខ្ញុំមកដើរលេងទីទៀតហ្នឹងខ្ញុំថតវីដេអូខ្ញុំបង្ហោះវីដេអូនេះបានមួយហើយទីទៀតខ្ញុំទៅរកកន្លែងណាដែលស្អាតខ្ញុំថតរូបភាពបានមួយទៀតហើយមួយទៀតពេលអារម្មណ៍ខ្ញុំល្អអញ្ចឹងខ្ញុំថាអូខ្ញុំមករីរំអារម្មណ៍ខ្ញុំល្អខ្ញុំចង់បានប្រពន្ធមួយទៀតអាហ្នឹងយើងដាក់ post status ទៅហើយបន្ទាប់មកយើង add story ទៅរូបភាពដែលយើងមានវីដេអូដែលយើងមានហ្នឹងនិយាយទៅគឺសប្បាយចិត្តបងប្អូនងាយអញ្ចឹងយើងបានលេង Facebook ហើយយើងបានលុយទៀតអញ្ចឹងខ្ញុំគិតមើលឲ្យសពទៅមួយយ៉ាងដែរបងប្អូនអញ្ចឹងអ្នកដែលគាត់ធ្វើការងាររបៀបសល់ពេលវេលាអីតិចតួចគាត់កាន់ទូរស័ព្ទកាន់អីខ្ញុំគិតថាយើងគួរតែងាកមក Facebook ទៅខ្ញុំគិតថាក៏ល្អដែរសល់ពេលយើងយល់ដឹងពី Facebook ទៅដូចឥឡូវនេះខ្ញុំនៅគិរីរំឃើញទេសភាពស្អាតអញ្ចឹងចេះថតឲ្យបងប្អូនមើលទៅណោះខាងក្រៅខ្ញុំនោះស្អប់ភ្នំមានពពកមានអីស្អាតហើយនេះប្រពន្ធខ្ញុំអូនបងកំពុងនិយាយថាចេះក៏ប៉ិតបើយើងលេង Facebook បើយើងរកលុយបានវាសុបាយមួយយ៉ាងណាបើរាល់ដងយើងលេង Facebook យើងមានតែអស់លុយបញ្ចូលកាតបង់ Wi-Fi អីចឹងទៅត្រូវអត់ហើយដល់ពេលយើងចាប់ដើមរកលុយបានយើងចេះតែចង់បង្ហោះនេះបង្ហោះនោះបង្ហោះរូបភាពហើយយើងមកដើរលេងកន្លែងស្អាតចឹងចេះតែចង់បង្ហោះឲ្យបងប្អូនយើងមើលចឹងវាចំណេញមកឲ្យតែយើងធ្វើអីក៏ដោយឲ្យតែយើងគិតថាមានប្រយោជន៍យើងធ្វើទៅយើងកុំប្រើពេលវេលាអត់ប្រយោជន៍អីចុះបើរាល់ដងពេលយើងទៅនេពីការងារយើងមិនកាន់ទូរស័ព្ទអូស Facebook មើលពេលខ្លះមានប្រយោជន៍តាពេលខ្លះគាត់រកលុយ Facebook អត់បានចឹងចាមើលឲ្យធ្វើការងារវិញតែឥឡូវអត់ទេព្យាយាមមក Facebook គេមានរលុយរកអីបានចឹងចេះខំធ្វើចេះខំបង្ហោះទៅមានអីធ្វើរឿងណាដែលត្រូវមួយសង្គមមកនេះឃើញទេស្អាតទាំងព្រឹកហ្មងបងប្អូនបាទម៉ោង 6 កន្លះនេះស្អាតណាស់